ព្រះអង្គបានលើកឡើយព្រះសង្ឃវត្តមូលនិងវត្តកំពង់ជុំមករំលែកទុក្ខបញ្ជាបណ្ដាសាប្របងប្រអូទេសិកាសង្ឃរតិតតៃសរិនជាប្រពន្ធសូត្រវត្តកញ្ចងភ្នំពេញរងបានសុខអត់ហើយរូបភាពមានជុំមកពីមានដៃខ្ញុំជាវត្តព្រះរបស់ព្រះអង្គក្នុងចន្ទមេយុ
Nó bà sao luộc thành mỏ đó tôi gió tu sắp mà hai trường tu sắp cái thơm mòn đi men luộc nó bỏ ra bỏ ra đúng không có mẹ này nó bà thôi mình toàn luộc thôi mình toàn luộc rồi mình tôi chưa gió rồi trường thu sáp anh trường thu sáp thống nè ở đồ ăn đồ nuôi nữa có mọi gì đó không đặng rồi trường thu sáp hay thu được sáp hay thông mò cái xe rồi là kẹn ở đó rồi thăng diệm á rồi thăng diệm á នៅរបស់ព្រះសង្ឃនៅពុទ្ធបរិស័ទនៅចំណោះវត្តកំពង់ឈូកភ្នំសង្ក្រាមជុំរំលែកទុកក្នុងកម្មវិធីបញ្ជាព្រះសពរបស់ព្រះអូទេសិកាសង្ឃរតិតតិសរិនជាព្រះពុទ្ធសូត្រវត្តកញ្ចុងភ្នំពេញប្រងត្រង់សុគតក្នុងចន្ទមាយុ34ឆ្នាំនៅថ្ងៃ15រោចខែកដិកថ្ងៃនេះគឺជាថ្ងៃ3កើតខែមិញបាន ប្រារព្ធនិងត្រៀមរៀបចំដង្ហែរំកិលសពទៅកាន់ប្រមេនដើម្បីត្រង់ចាំទៅយកបូជាប្រសព Thank you.
Yeah, no.